សួស្តីបងប្អូនទាំងអស់គ្នាបាននៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកពាក្យចំនួន2បាទមកបង្ហាញបងប្អូនបាទពាក្យទី1គឺពាក្យចំអកបាទយើងនិយាយធម្មតាថាឌឺបាទនិយាយឌឺអាពាក្យទី2គឺពាក្យពេបមាត់បាទពេបមាត់ពេបជ្រាយបាទអញ្ចឹងខ្ញុំលើកយកពាក្យជាដំបូងគឺពាក្យចំអកបាទឬមួយក៏ឌឺនឹងភាសាអង់គ្លេសថាមកបាទមកបាទមកនេះដើរតួជាកិរិយាសព្ទក៏បានជានាមក៏បានជាគុណនាមក៏បានបាទអញ្ចឹងខ្ញុំលើកយកពាក្យមកនេះដើរតួជាកិរិយាសព្ទបាទប្រែថាចំអកបាទចំអកតាមណាម្នាក់ឬមួយក៏ឌឺបាទអញ្ចឹងចំអកគឺមានន័យថាសើចតាមណាម្នាក់ដោយវិធីមិនល្អឬមួយក៏ធ្វើត្រាប់តាមអាកប្បកិរិយារបស់គេបាទដោយបំណងសើចដោយបំណងមិនល្អបាទភាសាអង់គ្លេសគឺមកឧទាហរណ៍ I thought you were mocking me ខ្ញុំគិតថាអ្នកឯងឌឺដាក់ខ្ញុំ I thought you were mocking me បាទ I ដែលទូជាសព្ទជាប្រធានប្រែថាខ្ញុំ thought បាទ thought នេះគឺប្រែថាបានគិតមកពីកិរិយាសព្ទដើមគឺ think បាទ think thought thought បាទជា irregular verb កិរិយាសព្ទអត់ទៀងទាត់អញ្ចឹងបំបីនៅក្នុងអតីតកាលគឺ thoughtYou were mocking me. អ្នកឯងឌឺដាក់ខ្ញុំ។បាទ mocking នឹងគឺមកពីកិរិយាសព្ទដើមគឺ mock ។បាទយើងថែម ing មកទៅជា mocking ។បាទយើងប្រើនៅក្នុង past continuous ។បាទ were នឹងគឺមកពីកិរិយាសព្ទ to be នៅក្នុងអតីតកាល។ You were mocking me. អ្នកឯងឌឺដាក់ខ្ញុំ។ឧទាហរណ៍ប្រយោគមួយទៀត You mustn't mock. អ្នកឯងមិនត្រូវឌឺទេ។You mustn't mock. បាទ you ដើរតួជាសព្ទជាតិជាប្រធានប្រធានអ្នក mustn't. បាទ mustn't ហ្នឹងគឺមកពីពាក្យពេញគឺ must not. បាទ must ហ្នឹងគឺជា modal verb. បាទប្រែថាត្រូវតែឬមួយក៏គួរតែ. បាទ not ហ្នឹងគឺបដិសេធ. ដល់ពេលរួញចូលគ្នាមក must not. បាទមិនត្រូវ mock. mock នេះគឺឌឺ. អញ្ចឹង you mustn't mock. អ្នកឯងមិនត្រូវឌឺទេ.បាទអញ្ចឹងបងប្អូនមើលពាក្យមួយទៀតគឺពាក្យពេបមាត់បាទពេបមាត់ភាសាអង់គ្លេសថា pout បាទ pout នេះដើរតួជាកិរិយាសព្ទផងដើរតួជានាមផងបាទអញ្ចឹងខ្ញុំលើកយកពាក្យ pout ដើរតួជាកិរិយាសព្ទបាទប្រែថាពេបមាត់បាទអញ្ចឹងឧទាហរណ៍ he pout when he did not get what he want គាត់ពេបមាត់នៅពេលដែលគាត់មិនទទួលយកអ្វីដែលគាត់ចង់បានបាទ he poutគាត់ពេបមាត់បាទ time ed មកគឺសម្រាប់បំបែកនៅក្នុងអតីតកាលណាបាទអញ្ចឹងយើងបំបែកនៅក្នុងអតីតកាលកិរិយាសព្ទហ្នឹងគឺជាកិរិយាសព្ទទៀងទាត់អញ្ចឹងគឺគ្រាន់តែ time ed បាទ when នៅពេលដែល he did not get បាទគាត់មិនទទួលបាន what he want អ្វីដែលគាត់ចង់បានឧទាហរណ៍ប្រយោគមួយទៀត stop pouting and do your task មិនបាច់ពេបមាត់ទេធ្វើការងាររបស់អ្នកទៅ stop pouting បាទមិនបាច់ពេបមាត់ទេបាទ stop ហ្នឹងគឺឈប់បាទ pouting ហ្នឹងគឺមកពីកិរិយាសព្ទដើមគឺ pout បាទអញ្ចឹងកាលណាកិរិយាសព្ទ2ប្រើជាប់ជាមួយនឹងកិរិយាសព្ទ stop បាទកិរិយាសព្ទខាងក្រោយហ្នឹងគឺត្រូវថែម ing អញ្ចឹង pout ទៅជា pouting stop pouting មិនបាច់ពេបមាត់ទេ and ហើយ do your task បាទធ្វើការងាររបស់អ្នកទៅបាទប្រយោគនឹងគឺអត់មានប្រធានទេគឺហៅថាជា imperative sentence បាទ imperative sentence គឺជាប្រយោគដែលមិនមានប្រធានទេបាទប្រធានគឺយើងនឹងនិយាយនឹងហើយបាទអញ្ចឹងបងប្អូនមើលពាក្យ pout ដើរតួជានាមវិញម្ដងបាទប្រែថាការពេបមាត់ឧទាហរណ៍ Nita didn't say anything but I could tell from her pout that he wasn't pleased Nita មិននិយាយអ្វីសោះប៉ុន្តែខ្ញុំអាចប្រាប់ពីការពេបមាត់របស់នាងដែលថានាងមិនពេញចិត្តទេបាទ Nita didn't say anything Nita មិននិយាយអ្វីសោះបាទ didn't ហ្នឹងគឺមកពីពាក្យពេញគឺ did not បំរួញឲ្យខ្លីនៅត្រឹមតែ didn't បាទ did ហ្នឹងគឺជាកិរិយាសព្ទជំនួសក្នុងអតីតកាលណាបាទប្រែថាមិន say anything បាទនិយាយអ្វីទេបាទ say ហ្នឹងគឺប្រែថានិយាយបាទប៉ុន្តែI could tell from her pout ខ្ញុំអាចប្រាប់ពីការពេបមាត់របស់នាងបាទ pout ហ្នឹងគឺការពេបមាត់ហ៎បាទ her របស់នាងបាទអញ្ចឹង her pout ការពេបមាត់របស់នាង that ដែលថា
She wasn't pleased. នាងមិនពេញចិត្តទេ។បើអញ្ចឹងពាក្យនៅក្នុងភាសាអង់គ្លេសគឺមានពាក្យជាច្រើនដែលដើរតួជាកិរិយាសព្ទផងបានដើរតួជានាមផង។បើអញ្ចឹងមានបងប្អូនមួយចំនួនឆ្ងល់ថាតើមើលមិនបានដឹងថាពាក្យហ្នឹងដើរតួជាកិរិយាសព្ទហើយមើលមិនបានដឹងថាពាក្យហ្នឹងដើរតួជានាម។បាទកាលណាដើរតួជាកិរិយាសព្ទគឺមានន័យថារងនៅអំពើបាទប្រធានជាអ្នកធ្វើនៅអំពើបើសិនជាដើរតួជានាមបាទអាចធ្វើជាកម្មបទបាទជាអបជិជរបស់កិរិយាសព្ទឬមួយក៏ជាប្រធានរបស់កិរិយាសព្ទបាទអញ្ចឹងអរគុណបងប្អូនដែលបានតាមដាននៃការបង្រៀនភាសាអង់គ្លេសនៅលើ Channel SCA English របស់យើងខ្ញុំបាទបើសិនជាបងប្អូនចង់តាមដាននៅវីដេអូដែលអាប់ដេតថ្មីថ្មីសូមចុចលើប៊ូតុង Subscribe ហើយនឹងសញ្ញាកណ្ដឹងបាទសូមជម្រាបលាសូមអរគុណ។